ខ្ញុំមានសុទ្ធតែនិយមថាទីសេការក្នុងរំដីនឹងផ្ញើមកឆាប់ឆាប់នេះមុនពេលលើសភាត្រូវចូលកងវិញគឺថាបាវិសនាកាលមុនថ្ងៃមួយខែមេសាខាងមុខនេះ